ពួកគេបានបង្កើតកំពង់តែរ៉ូណាល់មួយពិបាកមែនទេបាទកាត់រ៉ូណាល់នេះមិនត្រូវកាត់រ៉ូណាល់ដៃមិនត្រូវកាត់រ៉ូណាល់មកទៅមិនត្រូវផ្លែនេះមិនត្រូវមែនទេពិបាកមែនទេបាទយើងមានដំណោះស្រាយហើយជាមួយនឹងរ៉ូណាល់ហើយទៅនេះសូមណែនាំរ៉ូណាល់កាត់ជំនាន់ថ្មីរ៉ូតូរ៉ាសូសមានមុខងារអលអ៊ីនវ៉ាន់តែម្ដងមួយគ្រប់យ៉ាងតែម្ដងកាត់ជាមួយធ្វើបន្ទះធ្វើកន្ទះរឹងធ្វើកំណល់ធ្វើរឹង បាទកាត់ឈើកង់ខ្វាក់គេឈើចាក់ឈើនេះឲ្យកោងកាត់ប្រុំកាត់កណាត់កាត់កណ្ដាស់ឲ្យកាត់ដៃកាត់លោហៈកាត់ជ័រកាត់លោហៈឲ្យលុយញោមអីផ្សេងៗទាំងការងារផ្សេងៗរបស់ព្រមឲ្យកុំឲ្យប៉ះពាល់មែនទេបាទធ្វើតែមួយស្មើនឹងរណារ៥មុខបាទរណារដៃអាណានម៉ូតូរណារគេតែមួយវាអាចកាត់ផ្ដេកវាអាចកាត់បិឈរវាអាចកាត់ត្រង់វាអាចកាត់កង់ងាយកងក់ បាទប្រើតែមុខវាងាយស្រួលមិនអោយប៉ះពាល់ងាយស្រួលកាត់ពីដើមដល់អំពូលរូតរ៉ាល់ធ្វើកាត់បានស្រួលតែម្ដងកាត់ចេះកាត់ចុះវាកាត់ពីដើមលក្ខណៈធម្មពលធម្មវ័នតែម្ដងនេះស្រួលតែម្ដងហើយមានកម្លាំងម៉ូទ័រ4000W កម្លាំងដ៏ងាយស្រួលកាន់ដូចត្រង់ទៅអញ្ចឹងបាទមើលទៅរូបរាងវាស្រួលបាទមានកម្លាំងមានកលែងដាក់កុំអោយគ្រោះថ្នាក់បាទការងារយើងស្រួលតែម្ដងបាទ ត្រេបានបាទត្រេកំរាស់ត្រេអេស្រួលតែម្ដងបាទកាត់មិនអោយប៉ះពាល់ដូចស្រឡានេះទៀតដែរបាទគឺផ្លែ3ចូលតែមួយតែម្ដងបាទមុខមានផ្លែសរសម្រាប់កាត់ឈើផ្លែខ្មៅសម្រាប់លោហៈរឹងនិងផ្លែមួយស្មើនេះសម្រាប់កាត់ក្រូព្រំការងារចាស់របស់អ្នកលេះគឺបាទហើយជាមួយរ៉ូតារ៉ាទ័រសដែលមានផ្លែ3ជាមួយមានខ្សោសម្រាប់ដោះបាទហើយយើងមានថែមព្រីនៅពីយោសម្រាប់តបជាប់ជាមួយនឹងម៉ាស៊ីនពុំពលីទៀតផង បាទរ៉ូតារ៉ាសូតែមួយងាយស្រួលប្រើបាទផ្លែ3រួមចូលតែមួយតែម្ដងមានងប់ងាយច្រើនយ៉ាងងាយស្រួលក្នុងការបូមក្នុងការកាត់ការងារបោះយើងគឺសំខែផ្លៃតែម្ដងមិនប្រើពញាអាញាចានដូចមុនបាទគឺខ្សែនេះប្រើបូមទលីបាទជាមួយរ៉ូតារ៉ាសូសសំណែនាំហើយមានប្រអប់ដាក់យ៉ាងស្អាតទៀតផងបាទគឺសម្ភារៈមួយឈុតទៀតតែម្ដងគឺដូចក្នុងរូបនេះតែម្ដង មានអ្វីពិសេសចុងក្រោយនេះសម្រាប់បងប្អូនយើងបាទពិតជាមានបាទគឺការចុះម្លាយពិសេសតែម្ដងបាទពីជិត55ដុល្លារមកត្រឹមតែ55ដុល្លារតែប៉ុណ្ណោះបាទសូមតាក់ទងក្រុមការងារយើងដែលមានលេខទូរស័ព្ទនៅអេក្រង់វីដេអូនឹងស្រាប់បាទសូមអរគុណបងប្អូនយើង